បាទជំរាបសួរបងប្អូនអរគ្នាអឺជាការនេះខ្ញុំក៏ធ្វើវីដេអូមួយចែកដែរតទៅជាមួយនឹងសត្វបាទបងប្អូនដែលជាអ្នកចិញ្ចឹមសត្វអឺតែងតែសាកសួរឆាតសួរថាតើមានសត្វអីខ្លះដើម្បីជួយទៅដល់ការចិញ្ចឹមសត្វរបស់បងប្អូនឲ្យមានភាពល្អប្រសើរបាទអញ្ចឹងខ្ញុំសូមបង្ហាញជូនតែម្ដងបាទអញ្ចឹងនៅនេះពេលនេះតែសារតែការស្ទាត់មានការប្រែប្រួលខ្លាំងធ្លាក់ភ្លៀងខ្លះតាមតំបន់មួយចំនួនមានធ្លាក់ភ្លៀងមានតំបន់មួយចំនួនក៏ក្តៅហួតហែងអញ្ចឹងទៅគឺអាកាសធាតុប្រែប្រួលសត្វគឺមានកងងាយនឹងការជំងឺដែរអញ្ចឹងយើងគួរតែប្រើប្រាស់ថ្នាំសង្កូវមួយចំនួនដើម្បីបង្ការជំងឺទប់ស្កាត់ហើយកុំឲ្យដល់ឈឺគឺប៉ារ៉ាស៊ីនបាទហើយសម្រាប់បងប្អូនដែលចាំទីពោមន់ពងឬក៏គោបំពន់ជាសាច់អីអត់សូវធំធាត់បងប្អូនអរគ្នាបាទចំណៃហើយវានៅតែមានការលូតលាស់ស្ទើរបងប្អូនអរគ្នាអាចជ្រើសរើសយកជាមីញ៉ូវីតនេះយកទៅប្រើល្អប្រើគឺមានគុណភាពខ្ពស់បាទគឺជាប្រភេទទឹកដើម្បីលាយឲ្យសត្វផឹកបាទលាយជាមួយចំណៃឲ្យសត្វស៊ីក៏បានដែរអឺធ្វើឲ្យសត្វរបស់បងប្អូនអរគ្នាមានការធំធាត់លឿនហើយមានសុខភាពល្អមួយទៀតដែលដោះរោមបានស្អាតបើសម្រាប់មាន់ទីពងគឺពងបានល្អប្រសើរតម្លៃចំពោះបងប្អូនដែលជាកសិករចិញ្ចឹមគោហើយគោស្គមអាសារៀកយើងគួរតែប្រើប្រាស់ថ្នាំនេះសម្រាប់ទម្លាក់សត្វឲ្យតែបន្តមកយើងប្រើថ្នាំបើជាមួយដើម្បីឲ្យសត្វរបស់បងប្អូនគ្នាមានការលូតលាស់ល្អហើយធំធាត់ទៀតបាទហើយក្នុងករណីពិសេសនេះគឺនៅក្នុងរដូវកាលនេះបងប្អូនគ្នាកំងដូចជាបងដែលនៅខាងត្រែងនេះគាត់កំងគឺយើងមានករណីពិសេសគឺយើងមានថែមជូននៅថ្នាំតិចឬក៏ថ្នាំទម្លាក់សត្វមួយចំនួនជូនបាទអញ្ចឹងគឺសម្រាប់បងប្អូនដែលប្រកាសឆ្នាំពេលនេះរស់រាន់ឡើងគឺយើងទីពោរបស់យើងខ្ញុំមានកម្មវិធីពិសេសគឺមានការថែមជូនសម្រាប់បងប្អូនដែលជាអាជីពកោដែលអ្នកដែលតែងតែជាវគឺយើងមានថែមនៅប្រភេទឆ្នាំទម្លាក់សត្វឥតក៏ដូចជាសេវាប្រឹក្សាយោបល់បន្ថែមនៅពេលដែលបងប្អូនគ្នាចាំសត្វទៅមានបញ្ហាបាទសូមអរគុណ